ដឹងពីរឿងរ៉ាវខ្លះៗរបស់បបកញ្ញាភេទទី3ពីររូបដែលកំពុងតែឆាបឆក់អារម្មណ៍របស់មហាជនដោយសារតែរូបសម្រស់របស់ពួកនាងស្រស់ស្អាតមិនចាញ់នឹងនារីពិតស្របពេលដែលក្រោយពីកាយភេទនិងកាយរូបសម្រស់ស្ទើរតែមើលមិនដឹងថាពួកនាងគឺជាបុរសកាលពីអតីតកាល មកដឹងពីបបកញ្ញាភេទទី3ពីររូបដែលមានរូបសម្រស់រហូតបរទេសក៏បង្ហាញការចាប់អារម្មណ៍ដោយសារតែពួកនាងគឺស្អាតលើសពីនារីពិតៗមួយចំនួនខណៈដែលគេជឿថាការបង្ហាញខ្លួនតំណាងកម្ពុជាលើឆាកអន្តរជាតិរបស់ពួកនាងនាពេលខាងមុខគឺពិតរិតតែធ្វើឲ្យទាក់ទាញខ្លាំងផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់ ទស្សនាភាពយន្តចេញថ្មីរាល់សប្តាហ៍លើកម្មវិធីសាស្ត្រាហ្វីមត្រឹមតែ5ដុល្លារក្នុងមួយខែកាលពីជិត20ឆ្នាំមុនពលគឺកំឡុងឆ្នាំ2002មហាជនដែលនិយមទស្សនាកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតតកប្រកាសជាធ្លាប់បានដឹងពីកម្មវិធីប្រកួតបបកញ្ញាភេទទី3ដែលមានឈ្មោះថានាទីចុងក្រោយដោយកញ្ញាឯកកញ្ញាប៉ូពីដែលជាអ្នកក្រមកត់បានធ្វើឲ្យមានការទទួលស្គាល់កាន់តែខ្លាំងពីរូបសម្រស់របស់កញ្ញាភ
ដោយឡែកនៅឆ្នាំ2021នេះបវរកញ្ញា2រូបដែលទទួលបានជ័យលាភីពីការប្រកួត Miss Queen Cambodia 2020ដែលសុទ្ធតែខ្លាចជាតំណាងកម្ពុជាទៅកាន់ឆាកអន្តរជាតិបានធ្វើឲ្យមានការសរសើរជាថ្មីពីរូបសម្រស់របស់កញ្ញាកែភេទដោយម្នាក់ៗលួនមាត់ថាស្រស់ស្អាតដូចនារីពិតឬលើសនារីពិតពិតនោះផងបើសង្កេតពីរូបសម្រស់តាំងពីចុងសក់ដល់ចុងជើងបវរកញ្ញាភេទទី3កញ្ញាសៃហ្វុនដែលជាម្ចាស់មកុដពីការប្រកួតនេះត្រូវបានមហាជនអ្នកលេងបណ្ដាញសង្គមសរសើរមិនដាច់ពីមាត់ថានាងមានសម្រស់យ៉ាងស្រស់ស្អាតពោលគឺផុសផង់ដូចនារីពិតដោយក្រៅពីរូបសម្រស់ក៏មានចំណេះដឹងនិងមានទេពកោសល្យមិនធម្មតាកញ្ញាសុកប៉ូលីនហៅសៃហ្វុនជាកញ្ញាឯកភេទទី3មានវ័យ22ឆ្នាំកម្ពស់1.77ម៉ែត្រសង់ទីម៉ែត្រនិងត្រូវបានចាត់ទុកជាកញ្ញាឯកភេទទី3ចំនួនថ្មីដែលឆាប់ឆក់អារម្មណ៍មហាជនជាថ្មីក្រោយពីបបកញ្ញាភេទទី3កញ្ញាប៉ូពីកញ្ញាសៃហ្វុនមានមុខរបរជាអ្នកបើក clinic កែសម្រស់ធំមួយនៅរាជធានីភ្នំពេញកញ្ញាបានកែភេទនិងកែកុនស្ទើតែសពរាងកាយតែអ្វីដែលគេចាប់អារម្មណ៍គឺកញ្ញាកែបានដូចនារីពិតៗដោយអាចនិយាយបានថាកែសមទម្រង់ស្ទើតែមើលមិនដឹងថានាងគឺអតីតបុរសកាលពីមុននាងកំពុងត្រៀមខ្លួនតំណាងកម្ពុជាចេញទៅប្រកួតលើឆាកអន្តរជាតិនៅក្នុងព្រឹត្តិការណ៍មួយដោយនាងបញ្ជាក់ថាកំពុងខំហាត់ដើរម៉ូដនិងជំនាញជាច្រើនទៀតតម្រូវតាមកម្មវិធីងាកមកបបកញ្ញាភេទទី3ចំណាត់ថ្នាក់លេខ2កញ្ញាហានីក៏មានរូបសម្រស់ធ្វើឲ្យទាំងប្រុសទាំងស្រីឆ្លក់វង្វេងណាស់ដែរត្បិតតែបានត្រឹមជាកញ្ញាឯករងតែនាងក៏ត្រូវបានគណៈកម្មការមួយជ្រើសឲ្យទៅប្រកួតកម្មវិធី Miss Diva International នៅឯប្រទេសវៀតណាមផងដែរនាងជាកញ្ញាភេទទី3ដែលស្អាតស្ទើរគ្មានចន្លោះដោយក្រោយពីបានកែភេទនិងវះកាត់ស្ទើរគ្រប់កន្លែងមនុស្សជាច្រើនទទួលស្គាល់នាងស្អាតនិងមានសម្រស់ទាក់ភ្នែកនេះជាលទ្ធផលនៃការរកឃើញកញ្ញាឯកភេទទី3តំណាងឲ្យកម្ពុជាដើម្បីត្រៀមយកពួកនាងឲ្យចេញទៅប្រកួតបវរកញ្ញាភេទទី3លើឆាកអន្តរជាតិជាលើកដំបូងThank you.
កញ្ញាអៃទាំងពីរកំពុងខ្លាយជាមុខសញ្ញានៃការចាប់អារម្មណ៍របស់មហាជនមិនចាញ់បវរកញ្ញាដែលជាស្រីពិតនោះទេជាពិសេសបន្តពីត្រូវបានគណៈកម្មការរៀបចំប្រកាសថាពួកនាងត្រូវបានជ្រើសជាតំណាងកម្ពុជាឲ្យចេញទៅប្រកួតលើឆាកអន្តរជាតិជាមួយនឹងបវរកញ្ញាភេទទី3ផ្សេងទៀតនាពេលខាងមុខ វត្តមានរបស់ពួកនាងក៏ជាការជំរុញឲ្យទទួលស្គាល់ពីរូបសម្រស់និងសមត្ថភាពរបស់បុរសក្រោយកាយភេទដែលជាការលុបបំបាត់នូវការរើសអើងចំពោះនារីមិនពេញលក្ខណៈទាំងឡាយនិងជាការផ្ដល់ឱកាសឲ្យពួកនាងបានក្លាយជាទីចាប់អារម្មណ៍របស់មហាជនក្រោយពីក្លាយជាស្រីស្អាតដោយក្តីសុបិននោះផងដែរ។